មុខបាទលោកគ្រូនិយាយលោកគ្រូឯងគេថាដើមមួយលោកគ្រូផាំងយូរចេះអួតហ៎បាទបងប្អូនយើងមួយចំនួនក៏ថាអញ្ចឹងថាខ្ញុំតែប៉ុន្តែខ្ញុំមើលតែអាអួតហ្នឹងគ្រូឯងចេះមុនលោកគ្រូផាំងទៀតហ៎ហើយអាក៏អាឈួតឈួតហ្នឹងចឹងដែរថាដើមលោកគ្រូផាំងគាត់ថាខ្ញុំសំដែងឈួតតែប៉ុតគ្រូឯងឈួតយូរស្អាប់ហ្នឹងចេះឈួតស្អាប់យូរហ្នឹងមានសំដែងណាស៊ីមឈួតស៊ីមណាគ្រូឯងចាំជំនាន់ដើរស្អីគេណាស្លៀកខោគុនខ្មែរដើរវាយស្អីខ្យល់តាមផ្សារតាមអីហ្នឹងគ្រូឯងឈួតពីដើមធម្មជាតិមកចឹងហ្មងណាបាទហើយណាគេណាគេផែនថាគ្រូឯងចេះតាំងគ្រូផាន់ចេះអួតតាំងគ្រូផាន់គ្រូផាន់អួតអីគ្រូផាន់អួតដល់គ្រូរេគីប៉ុណ្ណឹងអើយមកទៀតហើយលោកអើយយល់ដល់សម័យអមអូចឹងគ្រូម៉ៃអមអូអាឈប់ធ្វើគ្រូបណ្ដាឥឡូវរៀនធ្វើអមអូតាមគេទៅគីឡូបានមួយរស់មួយរស់ហ្នឹងគេណាថ្ងៃថ្ងៃនេះ MMO តូចតូចឥឡូវឡើងមាន MMO ធំជាងគេហើយគឺលោកគ្រូតលេខបាទរៀនរហូតទៅបានយើងចេះអាហ្នឹងបានចេះ MMO ឃើញលោកគ្រាន់ណាមិនហួរអូ MMO ធំជាងនៅស្រុកខ្មែរអត់ឃើញទេអញ្ចឹងគ្រូទួស្គាល់ថាអឿងគ្រូឯងមិនចេះអួតតាមគ្រូផាន់ទេគ្រូឯងអួតស្រាប់អត់ទេខ្ញុំអត់ទេខ្ញុំនិយាយទៅខ្ញុំអត់ចេះតាមគ្រូផាន់ខ្ញុំលួចពីគ្រូផាន់តាមមួយរឿងឯងបាទតារឿងកូនសិស្សអត់វាយដៃឯងអូវាយដៃអាវាយដៃវាយគេវាយអូវាយដៃច្បាស់បើកូនសិស្សខ្ញុំប្រាប់ថាឲ្យហាត់វាយដៃពីរនាក់លេងមិននាំនេះចូលបន្ទប់ទឹកបាត់អានេះវាយដៃតែច្បាស់វាយស៊ីបវាយដៃសមដៃយេមិនត្រូវវាយដៃអឺវាយដៃវាយដៃនោះដាក់នេះចូលបន្ទប់ទឹកបាត់ហ្នឹងគ្រាន់ឲ្យវាយដៃអ្ហាទេវាយដៃងារ